ប្រពន្ធដើមសែនប្រពន្ធចុងខ្មែងឲ្យប្តីស្រាប់តែផ្សំដំណែកបានមួយអាទិត្យក៏បែកគ្នាបាត់ទៅហើយរឿងរ៉ាវដែលល្បីថ្មីថ្មីនេះមានប្រពន្ធចិត្តធរឈ្មោះសាងធីអាយុ42ឆ្នាំបានចំណាយប្រាក់ជាង4លានរៀលទិញគ្រឿងបរិភោគនៅស្លាមមលូសានព្រេនបាច់ផ្កាស្លាឲ្យបរិសុទ្ធជាប្តីឈ្មោះខែមចាវ អជុស ਾਇ ស7ឆ្នាំសែនអោយយកប្រពន្ធខ្មែងថ្មីមួយទៀតកាលពីព្រឹកថ្ងៃទី11ខែធ្នូនោះដែលមានទីលំនៅជាប់នឹងសាលាឃុំអងសុភីស្រុកកំពង់ត្រាចខេត្តកំពតក្នុងពិធីនេះទោះបីត្រូវបានអ្នកភូមិសរសើរថានាងជាប្រពន្ធដើមមានចិត្តធម៌ចេញបណ្ដាការសែនអោយលោកប្ដីយកប្រពន្ធមួយទៀតក៏ដោយក៏មានសំណាងសោមដំណេចបានមួយអត្តដែរ សូមរំលឹកថាប្រពន្ធរៀបចំឲ្យប្តីសែនប្រេនប្រពន្ធថ្មីធ្វើឲ្យអ្នកភូមិសសានាងជាប្រពន្ធចុងឈ្មោះរនបុផាអាយុ29ឆ្នាំមានស្រុកកំណើតនៅភូមិគ្រោះខុំគ្រោះស្រុកស្វាយជ្រុំខេត្តស្វាយរៀងមករស់នៅខណ្ឌកម្ពូតបើយោងតាមការឲ្យដឹងពីស្រ្តីឈ្មោះសាងធីដែលត្រូវជាប្រពន្ធដើមបារោហែមចាវបានប្រើប្រាស់អង្គភាពសាព័ត៌មានយើងឲ្យដឹងកាលពីរសៀលថ្ងៃទី18ខែធ្នូថានាងជាប្រពន្ធចុងឈ្មោះរនបុផា ពេលសានប្រេនហើយផ្សំដំណើរបានមួយយប់ស្រាប់តែព្រឹកឡើងនាងរនបុផាបានដើរលេងបាត់មួយយប់មិនដឹងទៅណាហើយក៏មិនបានប្រាប់លោកប្តីដែរលុះនាងរនបុផាត្រឡប់មកវិញពេលសួរដេញដោលនាងបាននិយាយសំទោសតែមួយម៉ាត់តែប៉ុណ្ណោះគឺចប់រឿងស្ត្រីជាប្រពន្ធដើរនិយាយថាຕົວជាមានការសានប្រេនប្រពន្ធថ្មីឲ្យលោកប្តីក៏ដែរតែមិនអោយដេកនៅផ្ទះទេគឺឲ្យនាងជាប្រពន្ធចង់ដេកនៅតូបលក់ដូរនឹងកន្លែងលោកប្តីធ្វើជាងជួសជុលកង់ម៉ូតូនៅមុខផ្ទះ ដោយសារតែរឿងរ៉ាវបែបនេះហើយទើបនៅថ្ងៃទី13ខែធ្នូទាំង3អ្នកមានប្រុសជាប្តីនិងប្រពន្ធដើមប្រពន្ធចុងបាននាំគ្នាទៅសាលាឃុំអងសុភីនៅមន្ឆ្ងាយពីផ្ទះក្នុងគោបំណងគឺទៅជួបលោកមេឃុំកៅសុខាស្នើសុំការលែងលះឈប់យកគ្នាជាប្រពន្ធសែនថ្មីលោកកៅសុខាមេឃុំអងសុភីនិយាយថាការពិព្រឹកថ្ងៃទី18ខែធ្នូឆ្នាំ2022នេះពូកัวទាំង3អ្នកបន្តជាបានទៅសាលាឃុំសុំធ្វើការលែងលះមែនលោកកៅសុខាបាននិយាយថា លោកមិនទទួលដឹងឮទេព្រោះការសានព្រេនក៏លោកមិនខត់ព្រោះសិទ្ធិនៃឯងបានព្រមព្រៀងគ្នាលុបពេលលែងលះគ្នាក៏ជាសិទ្ធិនៃឯងដែរបូររ៉ាហេមជើបាននិយាយទាំងសំណោសំណោកាពីរុស្ស៊ីថ្ងៃទី18ខែធ្នូឆ្នាំ2022នេះថានាងជាប្រពន្ធចុងត្រូវបានម្ដាយរបស់នាងយករថយន្តមកដឹកត្រឡប់តែស្រុកកម្ពុជានៅខេត្តស្វាយរៀងវិញហើយតាមការសន្យាម្ដាយខ្មែកបានប្រាប់កូនប្រសារបូររ៉ាហេមជើថាសូមកូនស្រីទៅលេងស្រុក3ថ្ងៃ ពន្តាយនាងរនបុផាបានដកលេខទូរស័ព្ទចេញហើយនាងរនបុផានិយាយថាបើចង់តេតតងសូមឲ្យបងតេតតងមកដល់ខ្ញុំវិញបើរោហែមជើនិយាយថាហើយតែមានចិត្តអតិតនាងទៅហើយទៅណាក៏ទៅចោះຕົកតែឆ្នាំឲ្យក៏បានដែរដែលបញ្ជាក់ថាបើរោហែមជើពិតជាស្រឡាញ់ប្រពន្ធចង់ពេញបេះដូងគឺមិនដាច់ចិត្តឲ្យនាងរបោតពីដើមត្រង់ឡើយប៉ុន្តែធ្វើមិនបើម្ដាយនាងមកយកកូនបេះចេញពីដើមត្រង់ទៅហើយត្រោមត្រោមទៅចោះ ចំណពោះរឿងរ៉ាវនេះនឹងមានការវិវត្តបែបណាទៅទៀតនោះអង្គភាពសាព័ត៌មានយើងខ្ញុំនឹងធ្វើការផ្សាយជូនប្រចាំពិតនៅពេលក្រោយជាបន្តទៅទៀតនាំមកជូនលោកអ្នកដាល់ក្រុមហ៊ុន OS3 World Marketing Cambodia សម្ភារស ுக ភាពឧត្តមភាព Rimver Mix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Kara Popu Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជាជា